ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំពងមាន់ឬក៏នំឡើងដោយសារតែប្រហែលថ្ងៃខាងមុខទៀតនឹងគឺជាថ្ងៃសែនកបាត់ទឹកហើយការដែលយើងចេះធ្វើនំដោយខ្លួនឯងបាននឹងគឺអាចធ្វើឲ្យយើងកាត់បន្ថយការចំណាយបានគួរសមដែរហើយនៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនពីចំណុចលម្អិតខ្លះៗដែលយើងអាចធ្វើនំឡើងនឹងឲ្យទន់ឆ្ងាញ់ហើយនឹងឡើងបានល្អហើយឥឡូវនេះយើងចូលមកមើលពីវិធីធ្វើតែម្ដងដោយការធ្វើនំនេះគឺខ្ញុំប្រើពងមាន់ក្រហមនេះចំនួន4គ្រាប់ជាមួយនឹងស្ករស40ក្រាមហើយនឹងអំបិលចំនួនកន្លះស្លាបព្រាកាហ្វេបន្ទាប់ពីដាក់ចូលគ្នារួចហើយគឺយើងត្រូវកូររហូតដល់តែស្ករសនឹងរលាយអស់នៅពេលដែលឃើញថាស្ករសរលាយអស់ហើយគឺយើងដាក់ទឹកអស់កូរចំនួន45មីលីលីត្រជាមួយនឹងប្រេងឆាចំនួន35ក្រាមចូលរួចហើយយើងកូរវាចូលគ្នាបន្ទាប់មកទៀតនឹងយើងយកម្សៅខេកចំនួន120ក្រាមជាមួយនឹងម្សៅ baking powder នឹងចំនួនកន្លះស្លាបព្រាកាហ្វេយកមកដាក់ចូលក្នុងកន្ត្រងហើយច្រោះដាក់ចូលនៅក្នុងល្បាយដែលយើងបានលាយមុនហ្នឹងហើយបន្ទាប់មកគឺយើងត្រូវកូរវារហូតដល់តែចូលគ្នាបានសព្វល្អហើយបន្ទាប់ពីឃើញថាម្សៅចូលគ្នាបានសព្វល្អហើយគឺយើងក្របទុកមួយឡែកសិនឥឡូវហ្នឹងគឺខ្ញុំនឹងមកវាយពងសវិញម្ដងដោយពងសនេះគឺខ្ញុំប្រើពងមាន់ផ្នែកសនឹងចំនួន4គ្រាប់ជាមួយនឹងគ្រីមអបថាថានឹងចំនួន 1/8 ស្លាបព្រាកាហ្វេឬប្រសិនបើបងប្អូនអត់មានគ្រីមអបថាថាទេគឺអាចប្រើជាទឹកប្រូឆ្មាចំនួនក៏បានដែរដោយប្រើចំនួន1ស្លាបព្រាកាហ្វេនៅពេលដែលវាយពងសរៀងឡើងពពុះបន្តិចហើយគឺយើងយកស្ករសនឹងមកចាក់ចូលហើយស្ករសនឹងគឺប្រើចំនួន80ក្រាមដែលស្ករសនេះគឺខ្ញុំដាក់វាបន្តិចម្ដងប្រហែលជា3ទៅ4ដងហើយយើងត្រូវវាយពងសនឹងរហូតដល់តែឡើងខាប់នៅពេលដែលយើងលើកប្រដាប់វាយឡើងនឹងគឺវាជាប់នៅនឹងប្រដាប់វាយហើយមានចុងស្រួយអត់ធ្លាក់ចុះមកក្រោមដែលការវាយពងសនេះគឺខ្ញុំប្រើរយៈពេលប្រហែលជា5នាទីហើយបន្ទាប់ពីវាយរួចហើយគឺយើងដួសវាប្រហែលជា 1/3 យកមកលាយជាមួយនឹងពងក្រហមដែលយើងបានលាយជាមួយនឹងម្សៅនោះហើយយើងត្រូវច្របល់វាចូលគ្នារហូតដល់តែចូលគ្នាបានសព្វហើយនៅពេលដែលកូរវាចូលគ្នានេះបងប្អូនត្រូវកូរវាដោយថ្នមថ្នមកុំកូរខ្លាំងពេកនៅពេលដែលកូរចូលគ្នាបានសព្វហើយគឺខ្ញុំដួសពងសបន្តិចទៀតយកមកដាក់ចូលឬក៏បងប្អូនចង់លើកយកទៅចាក់លាយជាមួយនឹងពងសទាំងអស់តែម្ដងក៏បានដែរតែដល់ឃើញថាល្បាយនឹងគឺវានៅរៀងខាប់អញ្ចឹងហើយខ្ញុំដួសពងសមកដាក់លាយបន្តិចទៀតសិនទើបខ្ញុំយកមកចាក់លាយជាមួយនឹងពងសដែលនៅសល់ហើយយើងត្រូវកូរវាចូលគ្នារហូតដល់តែពងសជាមួយនឹងល្បាយទាំងអស់នោះចូលគ្នាបានសព្វល្អនៅពេលដែលឃើញថាល្បាយទាំងអស់ចូលគ្នាបានសព្វល្អហើយគឺយើងយកទៅចាក់ដាក់នៅក្នុងពុម្ពហើយពុម្ពដែលខ្ញុំយកមកប្រើនោះគឺមានទំហំ16សង់ទីម៉ែត្រដែលខ្ញុំបានជាប់កណ្ដាស់មួយសន្លឹកនៅពីក្រោមហើយបន្ទាប់ពីចាក់ម្សៅចូលរួចហើយគឺយើងត្រូវលើកពុម្ពឬក៏យកធ្វើមកកូរបន្តិចផងដើម្បីឲ្យពពុះដែលនៅក្នុងម្សៅនោះវាចេញមកហើយការធ្វើនំដើម្បីឲ្យនំប្រេះស្អាតនោះគឺយើងត្រូវយកជ័រកាត់ម្សៅនេះឬក៏ក្រដាស់រឹងនេះយកមកជ្រលក់ចូលទៅក្នុងប្រេងទាំងសងខាងបន្ទាប់មកគឺយើងយកទៅចុចពីលើម្សៅដែលយើងបានចាក់ចូលទៅក្នុងពុម្ពនោះជាសញ្ញាបងហើយបន្ទាប់ពីនោះគឺយើងយកទៅដាក់ដុតនៅក្នុងកម្ដៅ160អង្សារយៈពេល35ទៅ40នាទីដោយបើកកម្ដៅម៉ាស៊ីនឲ្យក្តៅជាមុនសិននំនេះបន្ទាប់ពីដុតឆ្អិនហើយពេលដែលយើងលើកចេញមកនោះគឺយើងគូសវាពីបេះដូងផងហើយបន្ទាប់មកលើកវាដាក់ផ្អៀងដូចដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូហ្នឹងហើយយើងត្រូវទុកវាចោលរហូតដល់តែនំហ្នឹងរាងត្រជាក់បន្តិចសិនចាំយើងឆ្កឹះវាចេញពីក្នុងពុម្ពហើយឥឡូវនេះខ្ញុំនឹងលម្អិតត្រួសត្រាសពីចំណុចសំខាន់នៅក្នុងការធ្វើនំនេះដើម្បីឲ្យឡើងល្អចំណុចដំបូងគេហ្នឹងគឺការដុតនំ
មុនពេលដែលយើងចាប់ផ្ដើមធ្វើនំនេះគឺយើងត្រូវបើកកម្ដៅម៉ាស៊ីនចោលឲ្យបាន10ទៅ15នាទីជាមុនសិនមុនពេលដែលយើងយកម្សៅនឹងទៅដាក់ដុតចំណុចមួយទៀតហ្នឹងគឺពងមាន់ដែលបងប្អូនយកមកប្រើហ្នឹងគឺត្រូវតែជាពងដែលទិញថ្មីថ្មីឬប្រសិនបើពងដែលយកទៅខ្លាសេនៅក្នុងទូទឹកកកហ្នឹងគឺត្រូវតែទុកឲ្យបាត់ត្រជាក់សិនទើបអាចយកមកធ្វើនំបានហើយចំពោះការញែកពងក្រហមចេញពីពងសហ្នឹងក៏សំខាន់ដែរនៅពេលដែលយើងញែកហ្នឹងគឺកុំឲ្យមានពងក្រហមហ្នឹងជាប់នៅក្នុងពងសឲ្យសោះព្រោះវានឹងធ្វើឲ្យការវាយពងសហ្នឹងមិនងាយឡើងឬក៏មិនឡើងតែម្ដងហើយការវាយពងសហ្នឹងក៏ដូចគ្នាប្រសិនបើបងប្អូនវាយទៅខាងណាគឺវាយទៅខាងហ្នឹងតែមួយទិសទៅកុំវាយវាច្របល់ចុះឡើងព្រោះវានឹងធ្វើឲ្យនំរបស់យើងហ្នឹងអត់ឡើងបានល្អដូចគ្នាហើយមួយទៀតចំពោះឧបករណ៍ដែលយកមកប្រើហ្នឹងគឺត្រូវតែជូតសម្អាតឲ្យស្អាតកុំឲ្យសើមឬក៏មានធូលីដីឲ្យសោះហើយចំពោះវីដេអូនៅក្នុងថ្ងៃនេះក៏ដល់ទីបញ្ចប់ផងដែរប្រសិនបើមានកំហុសឆ្គងត្រង់កន្លែងណាហ្នឹងក៏សូមអធិស្ឋានសូមអរគុណ។